ទាហានថៃរដ្ឋសាសន្តិភាពរបស់អង្គការសហប្រជាជាតិចំនួន8នាក់ដោយ6នាក់ជាជនជាតិប៉ាគីស្ថានម្នាក់ជារុស្ស៊ីនិងម្នាក់ទៀតជាជនជាតិសេបបានស្លាប់កាលពីថ្ងៃអង្គារនៅពេលធម្មភិកចៈរបស់គេបានធ្លាក់នៅក្នុងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោក្រុមសារព័ត៌មាននៃក្រសួងការពារជាតិប៉ាគីស្ថានបាននិយាយថាក្នុងពេលបំពេញបេសកកម្មស៊ើបការមួយនៅកុងហ្គោអធម្មភិកចៈមួយប៉ាម៉ាបានធ្លាក់ហើយមូលហេតុនៃការធ្លាក់នេះគេនៅមិនទាន់ដឹងនៅឡើយទេទាហានប៉ាគីស្ថាន6នាក់ស្ថិតក្នុងចំណោមអ្នកស្លាប់អ្នកនាំពាក្យរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិនៅក្រុងញូវយ៉កបានបញ្ជាក់ពីការធ្លាក់នេះនិងបានប្រាប់ពីសញ្ជាតិរបស់ជនរងគ្រោះទាំង8នាក់ក្នុងពេលជាមួយគ្នានាយករដ្ឋមន្ត្រីប៉ាគីស្ថានបានសម្ដែងការរន្ធត់និងសោកសៅជាខ្លាំងព្រមទាំងបានគោរពដល់កិច្ចខិតខំស្វែងរកសន្តិភាពរបស់កងកម្លាំងប្រដាប់អាវុធរបស់ប្រទេសលោកអញ្ញាធិយោធាកុងហ្គោនៅខេត្ត North Kivu បាននិយាយថាពួកឧទាម M23 បានបាញ់ទម្លាក់ធំពីកញ្ចក់នេះតែក្រុមនេះបានបដិសេធហើយបានបន្តលើយោធាកុងហ្គោទៅវិញប្រពន្ធព័ត៌មានបាននិយាយថាការប្រយុទ្ធគ្នាបានបន្តនៅតំបន់នេះកាលពីថ្ងៃអង្គាររវាងទាហានរដ្ឋាភិបាលនិងពួកឧទាមមកពីក្រុម M23 ដែលគេស្គាល់ថាជាកងទ័ពបដិវត្តកុងហ្គោក្រុម M23 ចេញមកពីឧទាមកម្មកុងហ្គោរបស់ជនជាតិទុតស៊ីដែលប្រទេសវ៉រ៉ាន់ដានិងអ៊ុយហ្គង់ដាគាំទ្រនៅក្នុងខេត្តជាប់ព្រំដែនដែលញោមញីដោយក្រុមឧទាមប្រដាប់អាវុធនៅរយៈពេល25ឆ្នាំមកនេះ